ងប៉ុណ្ណោះបន្ទាប់ពីចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍រួមឬកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរកម្ពុជាបានចាប់ផ្ដើមដំណាក់កាលដំបូងនៃការដកអាវុធធុនធ្ងន់និងឧបករណ៍យោធាចេញពីព្រំដែនប្រតិបត្តិការនេះបានធ្វើឡើងនៅម៉ោង 9 យប់ថ្ងៃទី 26 ខែតុលាឆ្នាំ 2025 ក្រសួងការពារជាតិកម្ពុជាបានបញ្ជូនអាវុធចេញពីតំបន់ចំនួននៅក្នុងភូមិធម្មជាតិឃុំស្រអែមស្រុកជាំខ្សានខេត្តព្រះវិហារទៅកាន់មូលដ្ឋានផ្សេងក្រោមការផ្ទៀងផ្ទាត់ដោយផ្ទាល់ពីក្រុមអ្នកសង្កេតការណ៍អាស៊ាន AOT ការដកអាវុធនេះធ្វើឡើងក្រោយពីកិច្ចព្រមព្រៀងសន្តិភាពត្រូវបានចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងនាយករដ្ឋមន្ត្រីថៃអនុទីនឆាន់វីរៈគុលដោយមានលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីជាសាក្សីក្រោមកិច្ចព្រមព្រៀងនេះភាគីទាំងពីរបានយល់ព្រមដកអាវុធធុនធ្ងន់ដោះមានមនុស្សធម៌និងដោះស្រាយបញ្ហាបន្ទាត់ព្រំដែនអាទិភាពដើម្បីឈានទៅបញ្ចប់ចំនួនទាំងស្រុងមុនដោះលែងទាហានកម្ពុជាទាំង18នាក់ក្រសួងការពារជាតិកម្ពុជាបានពិពណ៌នាការដកអាវុធធុនធ្ងន់នេះគឺជាជំហានដំបូងដែលបង្ហាញពីការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះសន្តិភាពក្រោយការផ្ទុះអាវុធប្រយុទ្ធបង្ហូរឈាមកាលពីខែកក្កដាឆ្នាំ 2025 ប្រទេសថៃត្រូវរំពឹងថានឹងដកអាវុធក្រោមការផ្ទៀងផ្ទាត់របស់ AOT ដូចគ្នាក៏ប៉ុន្តែគិតត្រឹមម៉ោង 9 ព្រឹកថ្ងៃទី 27 ខែតុលាឆ្នាំ 2025 មិនទាន់មានការផ្សព្វផ្សាយជាសាធារណៈដោយសារព័ត៌មានថៃអំពីការដកអាវុធខាងភាគីថៃនៅឡើយទេ